នឿយហត់អស់កម្លាំងធុញថប់ឃ្លានឬក៏មានអារម្មណ៍ថាឆ្អែតអារម្មណ៍ទាំងអស់នេះអាចជំរុញឲ្យយើងស្ងាប់ឲ្យយើងបើកឆ្អឹងស្គាមស្ងាប់គឺជាកាយវិការសកលដែលអាចកើតមានលើមនុស្សលោកនិងសត្វមិនថាជាសត្វរស់ហោះហើរឬអាកាសក្នុងទឹកឬក៏លើគោកទេកាយវិការមួយនេះគ្មានប្រដៅផ្លាស់ទាល់តែសោះគ្មានការប្រែប្រួលហើយក៏គ្មានការវិវត្តទៅតាមពេលវេលាទៀត ពិតជាគួរឲ្យចម្លែកមែនបើតាមប្រសាសន៍របស់លោកវិជ្ជបណ្ឌិតអូលីវីយេវ៉ាលីសង់ស្គីគ្រូពេទ្យឯកទេសជំនួយទូទៅដែលចូលនិវត្តន៍ទៅហើយនាពេលបច្ចុប្បន្ននេះនៅតែកំពុងតែធ្វើការសិក្សាស្រាវជ្រាវអាការៈស្ងាប់តាំងតែពីជាច្រើនឆ្នាំមកហើយកាលពីដើមឡើយនៅក្នុងសម័យបុរេប្រវត្តិបើតាមអ្នកស្រាវជ្រាវវិទ្យាសាស្ត្រក្រិចយល់ថាការស្ងាប់ហាមាត់កន្ត្រាក់សាច់ដុំដែលអចេតនានិងអស់មួយទំហឹងច្រើនសតវត្សបន្តមកទ
ដែលធ្វើឲ្យសត្វទាំងនោះមានអារម្មណ៍ឆ្អែតនិងមានអារម្មណ៍ឈាមនិងបង្កើតម៉ានខ្យល់អុកស៊ីហ្សែនច្រើនដល់ខួរក្បាលគ្រប់គ្នាសិតតែជឿនឹងយល់ដូចគ្នាទៅលើទ្រឹស្ដីចុងក្រោយនេះរហូតមកទល់នឹងសតវត្សទី15តែតាមការពិតទៅនេះមិនមែនជាសមត្ថកម្មដ៏ត្រឹមត្រូវឡើយការស្ងាត់មិនមែនជាការផ្ដល់អុកស៊ីហ្សែនបន្ថែមដល់ខួរក្បាលទេ ការសិក្សាបែបវិទ្យាសាស្ត្របានបង្ហាញថាកម្រិតជាតិអុកស៊ីហ្សែននៅក្នុងឈាមបែរជាធ្លាក់ចុះទៅវិញក្រោយពីការស្ងាត់រួចភ្លាមនេះបើតាមប្រសាសន៍របស់លោកវិជ្ជមិត្តវ៉ាលូយីនស្គីដដែលដោយឡែករយៈពេលដែលមនុស្សស្ងាត់ខ្លាំងជាងគេក្នុងមួយជីវិតរស់នៅរបស់ខ្លួនគឺនៅពេលជាទារកនៅក្នុងផ្ទៃម្តាយនៅក្នុងទឹកភ្លោះនៅឡើយទឹកភ្លោះគ្មានតួនាទីផ្តល់អុកស៊ីហ្សែនឯណាហេតុដូច្នេះហើយបានជាអ្នកវិទ្យាសាស្ត្
ដែលធ្វើឲ្យអារម្មណ៍ស្រណុកស្រួលនិងធ្ងន់ស្ងាប់នេះដែរ ស្ងាប់ មាន 3 ដំណាក់កាល បន្តដោយអារម្មណ៍ស្រណុកស្រួលនិងធូរស្បើយ ទី 1 គឺស្រូបដង្ហើមចូលវែងៗយឺតៗដោយបើកមាត់យ៉ាងធំ ហាបើកបំពង់កដល់ទៅ 4 ដងធំជាងពេលមិនទាន់ស្ងាប់ ចរន្តខ្យល់នៅក្នុងទ្រូងត្រូវបញ្ឈប់ 1 ផ្លែត ហើយរន្ទឺសំឡេងធ្ងន់ស្រួល ជួនដោយមានភ្ជាប់ ជាមួយនឹងការទាញសរីរាង្គអវយវៈដៃជើងខ្លះផង ហើយជួនអមដោយរំញោចក្រពេញទឹកភ្នែក រហូតមានចេញទឹកភ្នែកមកក្រៅ នឹងជួនក៏អាចធ្វើឲ្យសរីរាង្គត្រជាក់ ស្ដាប់អ្វីលែងឮ 1 ផ្លែតទៀតផង បញ្ចេញខ្យល់មកក្រៅវិញ អមដោយការពន្លាសាច់ដុំបំពង់ដង្ហើម សាច់ដុំមុខនិងធៀម ហើយក៏បិទមាត់មកវិញ ជាមួយនឹងអារម្មណ៍យ៉ាងស្រណុកសុខស្រួលសុខសាយពេញខ្លួន ការស្ងាប់ អាចអមដោយសំឡេងលាន់ឮខ្លាំងឬក៏តិច ប្រែប្រួលទៅតាមចេតនារបស់មនុស្ស តែចលនាដើមទ្រូងនិងសន្ទះរបាំងខណ្ឌចែកពោះពីទ្រូង ខុសគ្នាស្រឡះនឹងការដែលស្ងាប់ដោយអាការៈធ្វើ បាទដូច្នេះ សួរថាតើមានប្រយោជន៍អ្វីដែលមនុស្សសត្វលោកត្រូវស្ងាប់ រហូតមកទល់ពេលនេះ មកនេះ ការស្ងាប់នៅតែជាអាការៈដ៏ចម្លែកមួយដដែល ការស្ងាប់ទំនងជាមានពាក់ព័ន្ធទៅនឹងវត្តដំណេកនៅថ្ងៃ លោកវេជ្ជបណ្ឌិត Walijinski បានផ្ដល់សមត្ថកម្មមួយថា ការស្ងាប់មានប្រយោជន៍នឹងទូនីតិជាអ្នករំញយដាស់មនុស្សឲ្យមានការប្រុងប្រយ័ត្ន សម្រាប់លោកវិជ្ជបណ្ឌិត ពេញមួយថ្ងៃមនុស្សយើងបានបោកបង្កើនកត្តាងងឹតងងុយនិងនឿយហត់ជាច្រើនដល់ខួរក្បាល ស្ងាប់គឺជាការសម្រួលដល់ការលុបបំបាត់កត្តាទាំងអស់នោះ អ្នកស្រាវជ្រាវក៏កំពុងតែសិក្សាផ្ដោតទៅលើចំនួនមួយចំនួនជុំវិញស្ថានភាពពាក់ព័ន្ធទៅនឹងបរិបទដែលធ្វើឲ្យស្ងាប់ ស្ងាប់ ទំនងជាស្ដែងចេញឡើងនៅពេលដែលសីតុណ្ហភាពខួរក្បាលឡើងកម្ដៅដោយសារតែអារម្មណ៍ធុញទ្រាន់នឿយអារម្មណ៍មានទុកកង្វល់មិនស្រួលខ្លួនឬក៏នៅពេលដែលមានអាកាសធាតុក្តៅខ្លាំងក្នុងករណីនេះការស្ងាប់គឺជាការបន្ធូរអារម្មណ៍ជាការស្វែងរកភាពស្ងប់ស្ងាត់បន្ទាប់ពីឡើងស្ត្រេសចំពោះសត្វការសិក្សាបានបង្ហាញឲ្យឃើញបន្ថែមទៀតថាអេរិយាបថស្ងាប់គឺជាសញ្ញាដែលអាចមានចំណងជាមួយនឹងចំណងផ្លូវភេទ ជាឧទាហរណ៍សត្វស្វាឈ្មោលជាមេវងតែងតែស្ងាប់មុនពេលរួមរយៈជាមួយនឹងញី អកប្បកិរិយាបែបនេះនឹងត្រូវរលត់រលាយទៅវិញបាត់នៅពេលដែលសត្វឈ្មោលនោះបាត់តំណែងជាមេក្រុម
ចំពោះមនុស្សការសិក្សាក៏បានបង្ហាញដែរថាការស្ងាប់អមដោយអាការៈទាញពន្យឺតអវយវៈរបស់ស្ត្រីគឺជាការសម្ដែងទឹកចិត្តថាមានចំណងផ្លូវភេទក៏ប៉ុន្តែពុំទាន់មានការពន្យល់បំភ្លឺអំពីទំនាក់ទំនងនិងចំណងរវាងការស្ងាប់និងតណ្ហានេះនៅឡើយទេក៏ប៉ុន្តែការស្ងាប់ខុសទម្លាប់អាចជាសញ្ញានៃជំងឺមួយចំនួនមានជំងឺខ្លះ នឹងការព្យាបាលងឿមួយចំនួនអាចធ្វើឲ្យមនុស្សយើងមានការប្រែប្រួលអេរិយាបថនិងផ្លាស់ប្តូរបរិមាណនៃការស្ងាប់ជាទូទៅមនុស្សដែលមានសុខភាពល្អបរិបូរណ៍ជាធម្មតាអាចស្ងាប់ប្រមាណពី5ទៅ10ដងក្នុងមួយថ្ងៃតែអ្នកដែលមានជំងឺជាប់នឹងខ្លួនដូចជាមានជំងឺប្រព័ន្ធប្រសាទប៉ាគីនសុនអ្នកប្រើប្រាស់ថ្នាំជំនួយប្រព័ន្ធប្រសាទអ្នកប្រព្រឹត្តគ្រឿងញៀនមិនសូវស្ងាប់ទេឬក៏លែងស្ងាប់សោះតែម្ដង ទយទៅវិញអ្នកដែលមានទទួលទៀនពពួកថ្នាំប្រឆាំងនិងជំងឺធ្លាក់ទឹកចិត្តអាចនឹងមានការស្ងាប់ការឡើងច្រើនជាងមុនដោយមិនដឹងថាមុខពីមូលហេតុអ្វីនៅឡើយអ្នកជំងឺខ្លះដែលកំពុងទទួលទៀនថ្នាំព្យាបាលក្នុងពពួកគ្រួសារថ្នាំអង់ទីដេប្រេសឺអាចមានអាការៈស្ងាប់ដល់ទៅ50ទៅ200ដងក្នុងមួយថ្ងៃហើយស្ងាប់ជាប់ៗគ្នាម្ដងពី15ទៅ20ហួមហួម អាการะแบบนี้รวมค้างคลางนะดอนเนี่ยจุงือแก้สำหรับเนี่ยจุงือตัวขลุนสกปรกกายหนึ่งรวมค้างหนึ่งน้องสังกุมการสงับชั้นจุลก็อาจเจียสัญญาดับปรับฐานเนี่ยมีนจุงือเลือดเชียมในขนมขู่กบาลได้มันด้านโมกปีเนียนดอกดมใส่ในขนมขู่กบาลหรือก็อาจมีนจุงือเอาไว้มวยเตะตรงตนหนึ่งตุ่มรงในจุงือฉุดจุรุหรือก็ปะปวนดอกประปวนเก้าเสกาประปวนประสาทสงับคือเจียปัตตพุทธดอกจำไหล แต่เตี้ยจุ่มน้ำอารมณ์เนี่ยสลายเชียวว่าจะซักนั่งจัดตะซักกลางนะเนื้อประเทศบารังเกมิ้นสุพีสัตมุ้ยสเซธาเนี่ยสงับล้อหนึ่งทั่วอ้อมนุษย์ปรำปีเนี่ยเซนเตียสงับตามเนี่ยอาจสาวยุ่มหนึ่งสุพีสัตมุ้ยคลีนิแต่ลูกเนี่ยตุ่มนงจีบานสงับรุ่ยเตหอยหรือก็กุมปงสงับพองเนื้อเปย์อันอัตบอดนี่ลูกเนี่ยประหัยจีบานทั่วปีสาวได้กลุ่นไอหอยถาเนื้อเปย์มิ้นเนี่ยนามเนี่ยสงับเนี่ยก็สงับตามได้หนุ่มสำหรับเนี่ยสลายเชียวคละ นี่คือเจสมัตเพียบในการเป็นเจ้าอัมพีกายุลเจ็ดจุ่มปูบกุลมเนี่ยเตียนเนื้อเปียขู่กบาลยืงล่างกบดายยืงฟ้องเพียบปรงประหยัดหายเนี่ยเดินเลยจุ่มวิงคล้วนกบัดบองเพียบพองประหยัดโดยคณีนิได้โดยฉะนั้นสงับหนึ่งทั่วอากิสงับคือเจ้าจำลองซาตึกปรับกรมเอาน้อมคณีเจ็บปรงประหยัดการศึกษาก็บ้ามังหันเกียรติหาอารมณ์จำลองสงับเมียนกันแต่คลังประเสริฐบันเนี่ยสงับนุจวบสัจฉิมยืง มนุษย์จำนวนใบผิดบุญมีนอารมณ์คลังเตะตรงหนึ่งการสงามไอจำไหนมวยผิดบุญมีนจำนองคลังแต่จมพวกกรมครูซาจวบสัจจาหรือหัดใต้ปนนองสงามก็อาจเจียสัญญาจวงดับปรับฐานดอกเปรเวเลียได้เนี่ยเตยโจสมระหรือก็ตัวตัวเตียนอาหาหนึ่งดอกเปรเวเลียได้เตยเธอสมัครการกรรมหาย Thank you.